ដូវកាលចូលឆ្នាំថ្មីបានមកដល់ សាកលវិទ្យាល័យបៀលប្រាយបានរៀបចំកម្មវិធីសូត្រមន្តលើករាសីទៅដល់បុគ្គលិកសាស្ត្រាចារ្យនិងថ្នាក់ដឹកនាំក្នុងឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខនេះដូច្នេះបងប្អូនទាំងអស់គ្នាសូមរីករាយទស្សនានៃដំណើរការសូត្រមន្តនិងលើករាសីនៃសាកលវិទ្យាល័យបៀលប្រាយកាលពីថ្ងៃទី11ខែមេសាឆ្នាំ2025សូមទស្សនាដូចតទៅ កម្មវិធីទី1ពិធីសូត្រមន្តលើករាសីនៃសាកលវិទ្យាល័យបៀលប្រាយរាជធានីភ្នំពេញបានបញ្ចប់គណៈគ្រប់គ្រងនិងបុគ្គលិកប្រគេនទេយ្យទានដល់ព្រះសង្ឃជាកិច្ចបង្ហើយនៃកម្មវិធីឥឡូវយើងដល់វគ្គកម្មវិធីទី2គឺញ៉ាំអាហារសាមគ្គីនៅស៊ុបប៊ូហ្វេនៅសាគិរាក្រោយសាលាសន្ធមុខសូមបងប្អូនរីករាយទស្សនាដូចតទៅ ឆ្នាំថ្មីសេរីពិតវត្ថុសាសិទ្ធលើលោកើយទេវតាឆ្នាំថ្មីល្បីអង្គការប្រទានសពសាធុកាពរ ថាអើយសូមជូនពរជ័យសេងរីសួស្តីជោគជ័យល្អសម្រាប់បំផុតនៅពុទ្ធបរិធីបវរសេរីសួស្តី ឆ្នាំចាំងផ្លាទៅអីលើឈានចូលដល់ឆ្នាំថ្មី ពេលនេះដល់វគ្គលោកគ្រូគ្រូនិងអ្នកគ្រូនិងបុគ្គលិកចាប់ផ្ដើមរាំបទសុំទឹកមកផ្តិលសប្បាយខ្លាំងណាស់មើលទៅនេះចាប់ផ្ដើមហើយសូមទស្សនាទាំងអស់គ្នា សុំទឹកមកផ្ទល់ដល់ដៃស្រីដងព្រមទីអ្នកអូនស្រីអងជួយបងឲ្យពុតសង្សារសបៃតន្តប់ឲ្យបាត់រងានេះហើយក៏ព្រាបងលីអូនទៅឆ្ងាយកាលនោះពីក្មេងខ្លួនអាណិតអាសូរអាសូរដល់ចិត្តអាណិតជួយបងកំព្រាសបៃតន្តប់ឲ្យបាត់រងានេះហើយក៏ព្រាបងលីអូនទៅឆ្ងាយ សុំទឹកមកផ្ដាល់ដល់ដៃប្រុសដងបានទេណាអាណានុនល្អងចោលអូនឲ្យប្រត់សង្សារសុំស្បៃដណ្ដាប់អុយបានរងានេះហើយក៏ព្រាអូនលាបងទៅឆ្ងាយកាលនៅពីក្មេងទៅខ្លួនអាណិតនៅអាសូរអាសូរដល់ចាត់នៅអាណិតខ្លួនអូនកំព្រាសុំស្បៃដណ្ដាប់អុយបានរងានេះហើយក៏ព្រាអូនលាបងទៅឆ្ងាយ កម្មវិធីសូត្រមន្តលើករាសីឆ្នាំថ្មីនៃសាកលវិទ្យាល័យបៀលប្រាយរាជធានីភ្នំពេញសន្មតថាចប់ដោយបរិបូរណ៍ខ្ញុំបាទតាំងនាមឲ្យសាកលវិទ្យាល័យបៀលប្រាយសូមជូនពរដល់គណៈគ្រប់គ្រងបុគ្គលិកសាស្ត្រាចារ្យនិងនិស្សិតទាំងអស់មានសុខភាពល្អនិងប្រកបកិច្ចការងារទទួលបានជោគជ័យនៅក្នុងឱកាស ចូលឆ្នាំថ្មីខាងមុខនេះ ហើយក៏សូមជូនពរឲ្យសាកលវិទ្យាល័យវាប្រាយរាជធានីភ្នំពេញ មានភាពរីកចម្រើនប្រកបដោយនិរន្តរភាព សូមអរគុណជួបគ្នាឆ្នាំក្រោយទៀតបាយបាយ។